កម្ពុជាអាប់ដេតដើម្បីសូមស្វាគមន៍គណៈបករបស់លោកប្រយុទ្ធច័ន្ទអោចារប្រកាសគមត្រគណៈបភឿថៃបង្កើដរដ្ឋាភិបាលចម្រោះ គណៈបកព្រះថៃនៅថ្ងៃប្រហ័សទី17ខែសីហាទទួលបានការគាំទ្រពីគណៈបកដែលគាំទ្រដោយយោធាដែលជាគូប្រជែងដែលអាចឲ្យគណៈបកនេះមានសក្តានុពលបងការរដ្ឋាភិបាលមុនពេលការបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីនៅក្នុងសភានសភាក្រោយគណៈបក United Thai Nation Party ឬ UTN ដែលជាគណៈបកដែលមានអតីតមេដឹកនាំរដ្ឋប្រហារលោកប្រយុទ្ធច័ន្ទអោចាជាបេក្ខជននាយករដ្ឋមន្ត្រីរបស់ខ្លួននៅក្នុងការបោះឆ្នោតខែឧសភាបាន ជាការពីថ្ងៃព្រហស្បតិ៍គ្លូននឹងជួយគណៈបកភឿថៃបង្កើតរដ្ឋាភិបាលមួយលោកប្រយុទ្ធដែលបច្ចុប្បន្នជានាយករដ្ឋមន្ត្រីចាំផ្ទះបានឡើងកាន់អំណាចដំបងក្នុងរដ្ឋប្រហារប្រឆាំងនឹងរដ្ឋាភិបាលដឹកនាំដោយគណៈបកភឿថៃក្នុងឆ្នាំ2014ណែនាំពី UTN លោកអាការ៉ាដេតបានប្រាប់នយោបាយបរមានការពីថ្ងៃព្រហស្បតិ៍គណៈបកយូណៃធីតថៃនឹងចូលរួមជាមួយរដ្ឋាភិបាលជាមួយភឿថៃ លោកបានព្រះសាទាយើងយល់ព្រមចូលរួមដើម្បីជំរុញប្រទេសទៅមុខជាមួយគ្នាប្រទេសថៃបានចំណាយពេលជាង5ខែក្រោមរដ្ឋាភិបាលចាំផ្ទះបន្ទាប់ពីពេលទទួលនមនៃគណៈបក Move Forward ដែលជាអ្នកស្នើការបោះឆ្នោតត្រូវបានរៀបរៀងពីដងដោយគូប្រជែងអភិរិយនិយមនិងក្រុមគ្រប់ត្រគងទ័ពក្នុងការបោះឆ្នោតដើម្បីខ្លាចជានយោបាយរដ្ឋមន្ត្រីអតីតសម្ព័ន្ធមិត្តរបស់គណៈបក Move Forward ដែលជាគណៈបកភឿថៃឈរនៅลําดับទី2កាលពីដើមខែនេះបានកันកាប់ គេកត់តាមប្រឹងប្រែងដើម្បីបង្កើតរដ្ឋាភិបាលមួយរដ្ឋាភិបាលបកភឿថៃពីមុនគ្រប់គ្រងដោយគ្រួសារមហាសទ្ធីស៊ីនាវត្រាត្រូវបានបណ្ដឹងចេញពីអំណាចដោយរដ្ឋប្រហារយោធាក្នុងឆ្នាំ2006និងឆ្នាំ2014នៅពេលដែលផលប្រយោជន៍របស់បកបានបះតង្កេះជាមួយក្រុមអសេរជនចាស់ចាស់ដល់មីឥទ្ធពលនិងយោធារាជនិយមរបស់ប្រទេស ជាណាមិគណៈប្រតិភូថៃក្រុងនឹងតែងតាំងមហាស្តីស្រីថាថាវសិនជានាយរដ្ឋមន្ត្រីក្នុងការបោះឆ្នោតដែលក្រុងធ្វើនៅថ្ងៃអង្គារសប្តាហ៍ក្រោយហើយត្រូវការការគ្រប់គ្រងពីសភាធ្វីភីគីច្រានជាងពាកដាលរួមទាំងប្រសិទ្ធិដែលតែងតាំងដោយយោធាផងដែរគណៈបកនេះទទួលបានការគ្រប់គ្រងពីគណៈបកនយោបាយចំនួន13ផ្សេងទៀតប៉ុន្តែខ្លួនក៏នឹងត្រូវការការគ្រប់គ្រងខ្លះពីសមាជិកប្រសិទ្ធិដែលមិនបានជាប់ឆ្នោតផងដែរ យិនហោដឹកអ្នកដំណើរចំនួន271នាក់ត្រូវចុះចតជាបន្តដោយសារអ្នកបើកបော်យិនហោដាច់ខ្ចលអំឡុងពេលហោះហើរ យន្តហោះ Boeing 787ដឹកមនុស្សចំនួន271នាក់ត្រូវបានបង្ខំចិត្តចោះចោតជាបន្ទន់នៅប្រទេសប៉ាណាម៉ាបន្ទော်ពីប្រធានក្រុមនៃជើងហោះហើរដែលជាអ្នកបាក់បោយន្តហោះខាងដើមបានទទួលមរណភាពដោយសារជំងឺដាច់សរសៃឈាមខួរក្បាលអំឡុងពេលហោះហើរហេតុការណ៍ដ៏កំរောមួយបានកើតឡើងនៅពេលដែលយន្តហោះ Boeing 787 Dreamliner ដែលជាកម្មសិទ្ធិរបស់ក្រុមហ៊ុនអាកាសចរណ៍ LATAM Brazil កំពុងហោះហើរពី Miami អាមេរិកទៅកាន់ Santiago ប្រទេសឆီលី B e. កាបិតែនដែលបានបាត់បង់ជីវិតគឺលោក Ivan Under អាយុ56ឆ្នាំដែលមានបទពិសោធន៍25ឆ្នាំក្នុងការបើកបដយន្តហោះពាណិជ្ជកម្មនិងយន្តហោះយោធាសារព័ត៌មាន The Independent UK នៅថ្ងៃទី17ខែសីហាបានបរណីអំពីលោក Ivan Under ថាដំបូងឡើយលោកមានអារម្មណ៍មិនស្រួលខ្លួនដោយនេះគាត់បានចាក់ចិញ្ចែងពីកៅអីអ្នកបើកបតតមកគាត់បានទៅបន្ទប់ពេទ្យហើយដួលសន្លប់នៅក្នុងនោះតែម្ដងភ្លាមភ្លាមនោះសហអ្នកបើកបពីរនាក់បានតាក់ទងដើម្បីធ្វើការ ចော့ចតជាបន្ទាន់នៅអាកាសយានដ្ឋានអន្តរជាតិ Tocumen ក្នុងរដ្ឋធានី Panama ដែលនៅក្បែរនេះនោះ យោងតាមសារព័ត៌មាន Independent បានឲ្យដឹងថានៅពេលដែលយន្តហោះបានចុះចតជាបន្តនៅអាកាសយានដ្ឋានអន្តរជាតិ Tokyo Man រឿងដំបូងដែលអ្នកដំណើរ271នាក់នៅលើជើងហោះហើរ LA 505បានទទួលដឹងនោះគឺថាប្រធានក្រុមអ្នកបើបបរយន្តហោះលោក Ivan Under បានទទួលអនិច្ចកម្មបាត់ទៅហើយសូមបញ្ជាក់ថាមុនពេលជួបបម្រើការងារនៅក្រុមហ៊ុនអាកាសចរណ៍ Latam លោក Under គឺជាអ្នកបើបបរយន្តហោះឲ្យកងទ័ពជើងអាកាសប្រទេសស៊ីលី បុគ្គលិកពេទ្យនៅអាកាសយានដ្ឋានထុកជីមែនបានបជាថាគាត់បានដាច់ខ្យល់ស្លាប់មុនពេលយន្តហោះចុះចតបានសម្រេចអ្នកយន្តហោះនៅម៉ាឡេស៊ីបណ្តាលឲ្យអ្នកនយោបាយនិងមនុស្ស10នាក់បានស្លាប់អញ្ញាធរអាកាសចរស៊ីវិលម៉ាឡេស៊ីបានបជាថាយន្តហោះ Beechcraft 390ដែលបានជොបអង្គីនៅក្រមလေកូត N28JV បានធ្លាក់នៅចិត្តដំបន់ Elmina ក្នុងទីក្រុង Shah Alam រដ្ឋ Selangor នេះបាទតាមអញ្ញាតធរអកាសចរស៊ីវិលម៉ាឡេស៊ីបានបម្ជាកការ២ថ្ងៃថ្មីថ្មីនេះប៉ូលីសក្នុងតំបន់បាននិយាយថាយើងហោះណាស់មនុស្ស១០នាក់រួមទាំងសមាជិកសភារົດ១០នាក់បានស្លាប់នៅពេលដែលយន្តហោះជំនួយឯកជនធុនស្រាល១គ្រឿងបានធ្លាក់នៅលើផ្លូវមួយដោយបុករថយន្ត២គ្រឿងនៅក្នុងរដ្ឋស៊ីឡាំងកោប្រទេសម៉ាឡេស៊ីកាលពីថ្ងៃព្រហ័។នៅក្នុងវីដេអូនៃឧបទ្ទវហេតុដែលត្រូវបានតាមដានដោយមនុស្សរាប់សែននាក់នៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមគេបានឃើញផ្សែងខ្មួលខ្មាញ់ហុយចេញពីយន្តហោះដែលឆេះនៅលើក្បែរផ្លូវទីប្រជុំ ชนเอลมินาคนองนบอนชาอาลัม ប៉ូលីសបាននិយាយថាអ្នកស្លាប់ទាំង10នាក់ក្នុងហេតុការណ៍ធ្លាក់យន្តហោះនោះរួមមាន8នាក់នៅលើយន្តហោះនិងអ្នកបាក់បោលើដីគោក2នាក់ដែលជាអ្នកបាក់បោរថយន្តម្នាក់និងអ្នកបាក់បោម៉ូតូម្នាក់ដែលត្រូវយន្តហោះបាក់ដង្កាច់ក្រសួងដឹកជញ្ជូនបានបញ្ជាក់ថាជនរងគ្រោះម្នាក់ក្នុងចំណោមជនរងគ្រោះដទៃទៀតគឺជាសមាជិកសភារថប្រហាំងលោកចូហារីហារុនអាយុ54ឆ្នាំដែលត្រូវបានជ្រើសរើសជាបេក្ខជនរបស់កណាប៉ាបារីសាន National ក្នុងការបោះឆ្នោតសកលឆ្នាំ2022 អាណ្យាតហ្វកាសជូស៊ីវិលម៉ាឡេស៊ី CAAM បានបញ្ជាក់ថាយន្តហោះដែលធ្លាក់នោះគឺជាប្រភេទយន្តហោះ Beechcraft 390ដែលចុះបញ្ជីក្រោមលេខ N28JV បាទតាមមន្ត្រីម៉ាឡេស៊ីបានឲ្យដឹងថាយន្តហោះបានចាក់ចញ្ចឹងពីតំបន់ Langkawi <laughs> នៅម៉ោងប្រហែល2:08នាទីរសៀលធ្វើដំណើរទៅកាន់អាកាសយានដ្ឋាន Subang ដែលមានចម្ងាយតិចជាង10គីឡូម៉ែត្រពីកន្លែងធ្លាក់យន្តហោះ លោកក apitein Norasman Mamoud នាយកប្រតិបត្តិរបស់ CAM បាននិយាយថាការគ្រប់គ្រងចរាចរណ៍ផ្លូវអាកាសរបស់អាកាសយានដ្ឋានស៊ូបាំងបានសង្កេតឃើញថាមានផ្ផ្សេងហុយចេញពីកន្លែងធ្លាក់យន្តហោះ Elmina នៅម៉ោងប្រហែល2:50នាទីរសៀលប៉ុន្តែគ្មានការតកតងប្រាប់ពីបញ្ហាណាមួយអំពីឧប្បត្តិហេតុធ្លាក់យន្តហោះនោះទេសូមអរគុណចំពោះការតាមដានកម្មវិធី Update Today